សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel App Store ហើយនេះគឺជា iPhone XS Max គឺដែលមានទំហំផ្ទុក 64GB ហើយទូរស័ព្ទនេះគឺមកទឹកទេដោយសារតែឥឡូវហ្នឹងអត់មានថ្មីទេខ្ញុំទៅតែទិញមកតែប៉ុន្តែវានៅទនីរយៈពេល7ខែអូខេឥឡូវយើងធ្វើការ unbox បើកប្រអប់ពីទាំងអស់គ្នាហើយយើងធ្វើការបើកគឺនៅមាន warranty នៅអីទាំងអស់នេះអូខេហើយយើងដកទូរស័ព្ទទុកសិនបន្តមកទៀតយើងធ្វើការនេះគឺឆ្នាំងស៊ីនកាស៊ីនគឺនៅក្នុងនេះទាំងអស់តែម្ដងទាំងអស់គ្នាឥឡូវយើងប្រមាណចូលទៅមើលនៅក្នុងនោះយើងធ្វើការបើកទូរស័ព្ទសិនអូខេគឺចេញមកហើយតែឃើញអ្នកឃើញឥឡូវយើងចូលទៅមើលនៅ version គឺឥឡូវនេះគឺ version ដល់ 13.3.1 នេះអត់ដឹងមើលឃើញអត់នេះ 13.3.1 អូច្រឡំស៊ូមអូខេហើយខ្ញុំបានតម្លើងកម្មវិធីខ្លះដែលអាសាអត់ទាន់បានអានបកឲ្យអ្នកទាំងគ្នាមើលខ្ញុំធ្វើការតម្លើងកម្មវិធីហើយក៏តមកបើកហ្គេមឬអីទាំងអស់មកចំពោះកាមេរ៉ាឥឡូវយើងធ្វើការបើកកាមេរ៉ាមើលអូខេនេះឃើញមកចំពោះវីដេអូនេះនេះឃើញយ៉ាងហើយនេះគឺជាពណ៌ gold ហើយយើងនិយាយពីឆ្នាំងសាក់និងកាស់វិញគឺស៊ីនទាំងអស់តែម្ដងគឺអត់មានឆ្នាំងសាក់ជាមួយនឹងកាស់ស៊ីនពីប្រអប់ពីនាយមកតែម្ដងមិនគឺមិនកាស់ថ្មីទេអ្នកនរគ្នាដូចតែអ្នកឃើញចឹងហើយនៅ warranty គឺនេះមានដូចជាមកដល់អីខ្លះតែមកនេះ sticker នេះគឺ warranty ជាភាសាអីភាសាអីជាមួយនឹងសៀវភៅណែនាំជាភាសាចិនភាសាអង់គ្លេសអូខេនៅក្នុងនោះគឺមានទាំងអស់ភាសាតាឡូវហ្នឹងអត់មានថ្មីទេអញ្ចឹងខ្ញុំធ្វើការទិញវាអានេះតម្លៃរបស់វាគឺ$650ចំពោះ 64GB បើសិនជាយើងទិញមួយទឹកពីអាមេរិកឬក៏ពីប្រទេសផ្សេងវាអាចតម្លៃធូរជាងនេះហើយអាចបានទំហំធំជាងនេះតែនេះដោយសារតែយើងចង់បានកាសឬក៏ស៊ីនជាងទាំងអស់ហើយរបស់នេះគឺថ្មីទេគឺគេទិញថ្មីហើយគេចេញ11 Pro មកគឺគេទិញដូរយក11 Pro អូខេអញ្ចឹងវីដេអូនេះខ្ញុំបញ្ចប់តែប៉ុណ្ណាជួបខ្ញុំនៅវីដេអូក្រោយទៀតបាយបាយអ្នកនរគ្នាកុំភ្លេចចុច Subscribe ហើយដាក់រូបដឹងផងជួបខ្ញុំវីដេអូក្រោយម្ដងទៀតអូខេ